បាទសូមបគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បា EP បសុហែងជាទីមេត្រីសូមជួយចុចប៊ូតុង Subscribe បគោរពជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបអត្តបទបថ្មីថ្មីក្បួនគុនគូទូទាយជារៀងរាល់ថ្ងៃបាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបាទជម្រាបជូននៅគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃអង្គារត្រូវនឹងថ្ងៃទី23ខែកក្កដាឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីជោគជ័យរសីរបស់ខ្លួនប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបក្បួនគុណគូទូទាយបើថ្មីថ្មីបផងដែរនោះបើក៏ភ្លេចណាមកតាមដានទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការគុណគូទូទាយបាទជាមួយនឹងការបកស្រាយទាំងស្រុងដូចតទៅបាទយើងឃើញថាមុននឹងធ្វើការជម្រាបជូននៅបាទគឺបហោរាសាស្ត្រនោះបាទខ្ញុំបាទក៏សូមធ្វើការបកស្រាយនៅក្បួនគុណគូទូទាយបាទមួយចំនួនដើម្បីចែកជូនទៅដល់លោកអ្នកបានទស្សនាជាដំបូងសិនបាទលោកអ្នកដឹងទេថាអំពីក្បួនហុងស៊ុយបាទសម្រាប់ក្បួនហុងស៊ុយបើយើងនិយាយទៅគឺមានសារៈសំខាន់ក្បួននេះគឺបញ្ជាក់អំពីសកម្មភាពមួយចំនួនដែលជាកម្មសកម្មភាពល្អហើយក៏សកម្មភាពដែលមានហុងស៊ុយប្រចាំថ្ងៃទៅទៀតបាទអញ្ចឹងសម្រាប់បាទគឺហុងស៊ុយល្អប្រចាំថ្ងៃនោះគឺការកាត់សក់ឲ្យកូនកូនបាទហុងស៊ុយល្អប្រចាំថ្ងៃនោះគឺការរៀបអាពាហ៍ពិពាហ៍សម្រាប់ថ្ងៃអង្គារនេះផងដែរបាទទាំងនេះគឺជាសកម្មភាពបាទល្អល្អស្របតាមក្បួនហុងស៊ុយដោយឡែកបើយើងក្រឡេកមកមើលបាទគឺហុងស៊ុយកម្រិតមធ្យមបាទប្រចាំថ្ងៃអង្គារទី23នេះដែរឃើញថាហុងស៊ុយមធ្យមចំពោះបាទគឺការធ្វើពាណិជ្ជកម្មអាជីវកម្មហុងស៊ុយមធ្យមចំពោះការទទួលបាននៅការងារថ្មីថ្មីថ្មីបាទហុងស៊ុយមធ្យមចំពោះការបើកសម្ពោធហុងស៊ុយមធ្យមចំពោះការផ្លាស់ប្ដូរក្រែហុងស៊ុយមធ្យមចំពោះការបន់ស្រន់សុំលាភសុំជ័យហុងស៊ុយមធ្យមចំពោះការតាំងទីលំនៅឋានថ្មីហុងស៊ុយមធ្យមចំពោះការដឹកជញ្ជូនឬក៏ការរុះរើឬក៏ការបំផ្លាញអាគារក្នុងថ្ងៃអង្គារនេះបាទអញ្ចឹងទាំងនេះគឺជាហុងស៊ុយកម្រិតមធ្យមបាទប្រចាំថ្ងៃអង្គារទី23នេះបាទដោយឡែកចំពោះបាទតើតិនជាមួយនឹងឆ្នាំដែលឆុងក្នុងថ្ងៃអង្គារនេះគឺបាទឆ្នាំបាទជូតឆុងគ្នាជាមួយនឹងឆ្នាំមមីអញ្ចឹងជាក់ស្ដែងប្រសិនបើនៅកន្លែងការងារតែមួយហើយក៏មានឆ្នាំជូតនិងឆ្នាំមមីកំពុងតែបាទគឺធ្វើការរួមគ្នាក៏ដូចជាត្រូវមានការប្រស្រ័យទាក់ទងគ្នាឬក៏មានបាទនៅកន្លែងរួមគ្នាណាមួយនោះច
ចូលធ្វើការប្រយ័ត្នប្រយែងថ្លឹងថ្លែងរាល់ពាក្យសម្ដីថ្លឹងថ្លែងរាល់ការបញ្ចេញនៅទង្វើដែលអាចបបង្កជារឿងបង្កជារាវកើតឡើងហើយខាតប្រយោជន៍រួមទៅទៀតបាទអញ្ចឹងបាទគឺសម្រាប់ឆ្នាំជូតនិងឆ្នាំមមីបើសិនជាអាចកុំបាននៅជាមួយគ្នាឬក៏កុំបាទគឺធ្វើការបបញ្ចេញកំហឹងឲ្យសោះត្រូវតែទប់ចិត្តជានិច្ចជាការល្អប្រសើរក្នុងថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តបង្ហាញនៅគឺក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺក្បួនបាយាមបាក្រឡាបាទតទៅជាមួយនឹងក្បួនយាមក្រឡាលោកអ្នកដឹងទេថាគឺជាក្បួនសំខាន់ក្បួនពិសេសបាទគឺរាល់បាទក្បួននេះបាទគឺបញ្ចេញនៅពេលវេលាដែលស័ក្តិសមដើម្បីលោកអ្នកចេញដំណើរទៅគឺមានលៀបមានជ័យមានផ្លែមានផ្កាប្រចាំថ្ងៃអង្គារផងដែរបាទយើងឃើញហើយថាវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ទៅដល់ម៉ោង 8:24 នាទីគឺជាពេលវេលាសេរីបាទសម្រាប់បាទគឺពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីគឺជាពេលវេលាទុកសោកនិងសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាលៀបជ័យដោយឡែកចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីទៅដល់ម៉ោង 3:36 នាទីគឺជាពេលវេលាគ្រោះថ្នាក់នឹងសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 គឺជាពេលវេលាធម្មតាបាទអញ្ចឹងហើយសម្រាប់ពុកម៉ាក់បងប្អូនទាំងអស់គ្នាបើយើងធ្វើការត្រួតពិនិត្យមើលគឺក្បួនបាយាមក្រឡាលោកអ្នកដឹងទេថាគឺបានបញ្ជាក់នៅពេលវេលាល្អល្អក៏ដូចជាបានបង្ហាញនៅពេលវេលាដែលមិនល្អដូចនេះហើយបាទតម្រូវឲ្យពុកម៉ាក់បងប្អូនត្រូវតែចេះធ្វើការចេញដំណើរដោយជ្រើសរើសយកពេលវេលាល្អល្អប្រចាំថ្ងៃអង្គារទាំងអស់គ្នារួមមានគឺនៅពេលបើថ្ងៃត្រង់គឺនៅពេលព្រឹកឬជានៅពេលបលងាចបាទសម្រាប់ពេលវេលាទាំង3នេះបាទរាល់ការចេញដំណើរគឺនឹងមានផ្លែមានផ្កាមានលៀបមានជ័យហើយក៏អាចធ្វើលោកអ្នកគឺជួបតែបាទគឺសេចក្តីសុខចម្រើនលោកគ្រូចង់បញ្ជាក់បន្តិចប្រសិនបើចង់បាននៅបាទគឺរាល់កិច្ចការងារគឺដាក់ចុះដោះតាមដៃបាទមានន័យថាគឺបាទផ្លែផ្កាត្រឡប់មកវិញគឺខ្លាំងនោះចូលចេញដំណើរឲ្យចំពេលបាទថ្ងៃត្រង់ទាំងអស់គ្នាដែលជាពេលវេលាលៀបខ្លាំងជាងគេពេលវេលាជ័យល្អជាងគេក្នុងថ្ងៃអង្គារនេះបាទបាទដោយឡែកចំពោះពេលវេលាដែលមិនល្អវិញឃើញថាមិនតម្រូវឪពុកម៉ាក់បងប្អូនចេញដំណើរចំនោះទេរួមមានគឺនៅពេលពេញពន្លឺក៏ដូចជានៅពេលរសៀលព្រោះអីសម្រាប់ពេលវេលាទាំងពីរនេះបាទប្រសិនបើលោកអ្នកចេញចំក៏នឹងអាចបង្កជាគ្រោះបង្កជាថ្នាក់បង្កជាបាទហេតុការណ៍មិនល្អធ្វើលោកអ្នកគឺប្រឈមច្រើនបាទអញ្ចឹងចូលបាទធ្វើការអនុវត្តឲ្យបានក្បួនគ្រប់គ្នាព្រោះអីបាទក្បួននេះគឺមានសារៈសំខាន់ហើយក៏ជាក្បួនដែលលោកអ្នកបាទគឺអនុវត្តងាយ
ដោយកំណត់ពេលវេលាចេញដំណើរតែប៉ុណ្ណោះគឺជាការស្រេចតែម្ដងបាទខ្ញុំបាទក៏សូមធ្វើការបន្តបង្ហាញនៅបាទគឺក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺក្បួនក្នុងការមើលទិសទាំង8បាទសម្រាប់បាទក្បួនក្នុងការមើលទិសទាំង8ប្រចាំថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះដោយសារតែបាទគឺថ្ងៃអង្គារមានកម្លាំងគឺ18ហើយចំពោះដង្ហើមរស់គឺស្ថិតនៅទិសអេសានបាទគឺទិសបាទជ្រុងបាទខាងជើងដូច្នេះពុកម៉ាងបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះពុកម៉ាងបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ាងបងប្អូនត្រូវទៅបាយមុខត្រកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះជាមុនសិនបាទគឺត្រូវទៅបាយមុខត្រកទិសអេសាននេះជាមុនសិនហើយសូមចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចុះកាលណាដែលពុកម៉ាងបងប្អូនធ្វើការបាយមុខត្រកទិសអេសាននេះរួចហើយក៏មានន័យថាពុកម៉ាងបងប្អូនគឺបានបំពេញនូវកាតព្វកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសេរីសុស្ដីស្រូបយកនៅរឿងល្អៗស្រូបយកនៅរទ្ធិអំណាចពិសេសធ្វើលោកអ្នកបាទគឺមាននៅបាទគឺជ័យជំនះមាននៅកម្លាំងយកឈ្នះអស់នៅមាសត្រូវមិនថាចិត្តមិនថាឆ្ងាយបង្កើតជាលៀបសំណាងហេងហេងប្រចាំថ្ងៃអង្គារទី23នេះទាំងអស់គ្នាផងដែរបាទនេះគឺជាក្បួនក្នុងការមើលទិសទាំង8ដែលជាក្បួនសំខាន់ខ្ញុំមកក៏សូមធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺក្បួនបាហោរាសាស្ត្រប្រចាំថ្ងៃបាទតទៅជាមួយនឹងបាហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ាងប្អូនដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូតបាទជាស្ដែងរាសីរបស់លោកអ្នកដែលកើតឆ្នាំជូតបាទរាសីប្រចាំថ្ងៃអង្គារបាទទី23បាទខែបាទកក្កដាឆ្នាំ2024នេះបាទឆ្នាំជូតក៏មានធាតុទឹកឆ្នាំជូតក៏មានពងគឺទេវតាប្រុសបាទរាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺបាទធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងបាទថ្ងៃនេះដោយសារតែជាអូនរបស់ពុកម៉ាងប្អូនឃើញថាមិនសូវជាគាត់ប្រសើរប៉ុន្មាននោះទេបាទដូច្នេះហើយលោកអ្នកបាទធ្វើអ្វីប្រយ័ត្នប្រយែងនិងយកចិត្តត្រជាក់ដាក់ខ្លួនទៅគ្មានបញ្ហាមិនល្អចោតកើតឡើងក្រៅពីនេះលោកអ្នកបាននៅអាចទទួលរឿងរ៉ាវបាទគឺមិនល្អគួរឲ្យសប្បាយចិត្តទៅទៀតហើយដូចនេះហើយត្រូវធ្វើមិនដឹងមិនឮចំពោះបញ្ហាខ្លះខ្លះទៅជាការល្អប្រសើរអ្នកប្រកបរបររកស៊ីជួញដូរមិនក៏បីមានចិត្តឆាប់ប្រកែប្រកាន់ឬក៏ចិត្តបច្រណែនឈ្នាននេះលោភលន់ច្រើនប្រយ័ត្នអត់ការងារធ្វើសយករឿងរ៉ាវបាទគឺក្តៅក្រហាយមកដាក់ខ្លួនដោយឡែកចំពោះបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីកុំមានការដើរថយក្រោយបាទឃើញថាហើយពិសេសងាយកើតចំនួនវាទៅទៀតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំជួលរាសីប្រចាំថ្ងៃអង្គារបាទយើខ្ញុំក៏សូមធ្វើការបន្តបង្ហាញនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀត
គឺត្រូវជាមួយនឹងបពុកម៉ាងប្អូនបាទកើតនៅក្នុងគឺបើឆ្នាំឆ្លូវដោយឡែកបើយើងសង្កត់ធ្ងន់ទៅលើរាសីក៏ដូចជាសង្កត់ធ្ងន់ទៅលើបាទគឺជោគជតារាសីប្រចាំថ្ងៃរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវបាទនាថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះចំពោះឆ្នាំឆ្លូវមានទៀតដីឆ្នាំឆ្លូវមានពកគឺបើមនុស្សប្រុសរាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទនៅក្នុងថ្ងៃនេះលោកអ្នកដែលមានបញ្ហាអាចញញឹមចេញបានមកវិញខ្លះខ្លះហើយនឹងរឿងរាវខ្លះក៏អាចរលត់រលាយចាក់ចេញបើមិនហ៊ានមកក្បែរទៅទៀតចំពោះថ្ងៃអង្គារទី23នេះដោយសារតែដួងចតារិស័យឃើញថាឡើងខ្ពស់ហើយនេះផ្ដល់លទ្ធផលល្អៗសម្រាប់លោកអ្នកជំរុញការងារឬក៏បញ្ហាប្រកាសឲ្យមានការចម្រើនលូតលាស់ទៅមុខសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវធ្វើអ្វីៗដោយក្តីតក់ក្រហល់បាទគឺពេកនោះទេប្រយ័ត្នបាទតែមានការឆ្លោះឆ្លោយខាតបង់ទ្រព្យសម្បត្តិឥតអំពើការធ្វើដំណើរទីជិតឆ្ងាយក៏ឃើញថាជួបនៅសេចក្តីសុខសែនខ្សាន្តដោយសពមួយដងរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំក៏មានការជឿនលឿនទៅមុខនិងផ្អែមល្ហែមជាប្រប័យគួសមបាទអញ្ចឹងជាក់ស្ដែងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីប្រចាំថ្ងៃអង្គារបាទយើងខ្ញុំក៏សូមធ្វើការបន្តបង្ហាញនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំខាលអស់លោកអ្នកដែលកើតឆ្នាំខាឬសីប្រចាំថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះដោយសារតែឆ្នាំខាលនោះគឺមានបើធាតសើឆ្នាំខាលមានពងគឺយក្សស្រីរាសីរបស់ពុកម៉ែបងប្អូនគឺល្អជាមធ្យមនោះទេនៅក្នុងថ្ងៃអង្គារទី23នេះយើងឃើញថាលោកអ្នកគឺធូរស្រាលផ្លូវចិត្តបន្តិចវិញហើយទោះទៅកាន់ទីកន្លែងណាក៏មានតែក្រុមមនុស្សគឺស្វាគមន៍រាក់ទាក់និងអាណិតស្រឡាញ់ពេញចិត្តចំពោះការប្រកបការងារវិញมันមានអ្វីគួរបារព្រួយបារម្ភនោះទេគឺតែងតែមានការរីកលូតលាស់ទៅមុខនិងមានភាពបសុខដុំប្រពៃសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការរកផលចំណូលមានការហូរចូលក្រាន់គួរជាទីកក់ក្តៅផងដែរហើយបើចង់ជួញផ្លូវឆ្ងាយផងដែរនោះក៏ជាការល្អប្រសើរដោយលោកអ្នកអាចកើផលចំណូលត្រឡប់ចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពបើគឺត្រជាក់ត្រជុំដូចជាទឹកអមរិតអញ្ចឹងផងដែរបាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ាងប្អូនដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃអង្គារយើងខ្ញុំក៏សូមធ្វើការទស្សន៍ទាយបកស្រាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំថបាទដួងចិត្តរាសីរបស់លោកអ្នកដែលកើតឆ្នាំថដោយសារតែថ្ងៃនេះគឺជាថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះលោកអ្នកដឹងទេថាសម្រាប់ឆ្នាំថោះគឺមានធាតុធើឆ្នាំថោះគឺមានពងគឺបំមនុស្សស្រីរាសីរបស់លោកអ្នកនោះក៏ឃើញថាគឺធ្លាក់ស្រុតចោបាទនៅក្នុងថ្ងៃនេះដោយសារតែជោគជតារាសីឬក៏យីអ៊ុនមិនសូវជាល្អប្រសើរប៉ុន្មាននោះទេ
ហើយនេះលោកអ្នកអាចនឹងធ្វើអ្វីៗក៏បានផងដែរប៉ុន្តែគ្រាន់តែត្រូវរងចាំពេលវេលានិងមិនហុចជាផលដោយការគ្រងទុកប៉ុន្មាននោះឡើយការប្រកបការងារក៏ជួបបញ្ហារអាក់រអួលនិងពិសេសចូលប្រយ័ត្នប្រយែងចង្វាយនាយថាស្ដីបន្ទោសដោយបាទគឺប្រការណាមួយអ្នកប្រកបរបររកស៊ីជួយដូរការចាញ់ធ្វើចំនួនទីចិត្តឆ្ងាយចូលប្រយ័ត្នជួបគ្រោះចាញ់បោកគេដោយការលងជឿសម្ដីជន់បោកប្រាស់ដោយប្រការណាមួយផងដែរដោយឡែកសម្រាប់បាទគឺបញ្ហាសេចក្តីស្នេហាប្រុសស្រីត្រូវចេះយកចិត្តទុកដាក់ចំពោះគ្នាហើយមិនត្រូវយកភាពបាទប្រចាយប្រច័ណ្ឌដាក់ទុកមុនទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងបន្តទៀតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំថោះរាសីប្រចាំថ្ងៃអង្គារបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំរោងបាទដោយសារតារាសីរបស់លោកអ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះបើឆ្នាំរោងក៏មានធាតុមាសឆ្នាំរោងក៏មានពងគឺទេវតាប្រុសបាទជោគជ័យតារាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទនៅក្នុងថ្ងៃនេះលោកអ្នកមានការសប្បាយចិត្តសប្បាយកាយឡើងវិញខ្លះខ្លះហើយក្តីសង្ឃឹមអ្វីមួយអាចបង្ហាញឲ្យឃើញផងដែរទាំងស្ត្រីទាំងបុរសការប្រកបការងារផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកបើគឺជំរុញការងារឬក៏បញ្ហាប្រកាសឲ្យមានការចម្រើនលូតលាស់ទៅមុខសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមិនត្រូវធ្វើអ្វីៗដោយក្តីតក់ក្រហល់នោះទេប្រយ័ត្នតែមានការថ្លោះថ្លោយខាត់បើបងទ្រព្យសម្បត្តិឥតអំពើរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំក៏មានការជឿនលឿនទៅមុខនិងផ្អែមល្ហែមជាប្រពៃណាស់បាទអញ្ចឹងនេះឯងគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំរោងរាសីប្រចាំថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតនៅក្នុងបច្ឆ្នាំម្សាញ់បាទលោកអ្នកដឹងទេថាសម្រាប់ឆ្នាំម្សាញ់រាសីប្រចាំថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះ ឆ្នាំម្សាញ់ក៏មានទៀតភ្លើងឆ្នាំម្សាញ់ក៏មានពងគឺបំមនុស្សប្រុសរាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមបាទការរស់នៅឃើញថាមានបាភាពរលូនល្អហើយបើចង់ពឹងពាក់អ្នកដតីក្នុងរឿងអ្វីមួយក៏តែងតែមានក្រុមមនុស្សតែងតែស្រឡាញ់ពេញចិត្តច្រើនផងដែរក្រៅពីនេះបាអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចនៅក្នុងថ្ងៃនេះដែរឃើញថាផ្ដល់លទ្ធផលល្អៗសម្រាប់លោកអ្នកបាគឺធ្វើធុរកិច្ចតូចធំពីព្រោះថាផលដែលឆ្លើយតបមកវិញនោះក៏គ្រាន់ជាទីពេញចិត្តរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំបើលោកអ្នកចង់ផ្សំគុំគ្រួសារជាពេលវេលាល្អប្រពៃបំផុតបាទអញ្ចឹងនេះឯងគឺជាជោគជ័យរាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីប្រចាំថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការបន្ត
បង្ហាញនៅជើងលេខនៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបើមុំីលោកអ្នកដែលកើតឆ្នាំមុំីជាស្ដាយរាសីប្រចាំថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះបាទឆ្នាំមុំីក៏មានទៀតភ្លើងឆ្នាំមុំីក៏មានពងគឺទេវតាស្រីបាទជោគជតារាសីរបស់លោកអ្នកក៏ឃើញថាគឺត្រាក់ស្រុតចោបាទការរស់នៅតែងតែលេចនៅបាតុភិបបារឿងរឿរ៉ាវប្រទាំងប្រទើច្រើនចូលប្រយ័ត្នបញ្ហាមិនល្អណាមួយកើតមានឡើងនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរប៉ុន្មាននោះទេហេតុនេះហើយបើទោះបីធ្វើអ្វីក៏ដោយក៏តែងតែប្រយ័ត្នប្រយែងទៅមិនមានបញ្ហាចោតកើតឡើងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការរកផលចំណូលនោះជួបបើស្ថានភាពតានតឹងក្តីហើយអ្នកខ្លះក៏រកត្រឹមបង្គ្រប់ឆ្នាំបាយសឹងថាមិនគ្រប់គ្រាន់ផងដែររីឯបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំឬក៏ពូម៉ែម៉ែក្តីកុំកបបីជ្រួលជ្រើមដែលខុសបែបបត់ប្រយ័ត្នរេចពន់បាទគឺសក្តីទុកសោកមកវិញបាទអញ្ចឹងនេះគឺជាជោគជ័យរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំីរិស័យប្រចាំថ្ងៃអង្គារទី23នេះបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំមុំីអស់លោកអ្នកដែលកើតឆ្នាំមុំីរិស័យប្រចាំថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះឆ្នាំមុំីរសាតមានធាតមាសរសាតមានពងគឺទេវតាស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមជ្ឈមនោះទេក្នុងថ្ងៃនេះបើជួបបញ្ហាមិនល្អណាមួយគប្បីគឺត្រៀមទប់ទល់ឲ្យបានល្អទើបមិនមានបញ្ហាអាក្រក់ណាមួយបើគឺយាយីបន្តទៅទៀតការបំពេញកិច្ចការងារបើលោកអ្នកបើជាមន្ត្រីរាជការឬក៏ក្រុមហ៊ុនឯកជនចូលប្រយ័ត្នបើក្រុមមនុស្សបើប្រមិតបង្កការថ្នាំងថ្នាក់និងទម្លាក់កំហុសទុកឲ្យដោយប្រការណាមួយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរចូលប្រយ័ត្នជួបគ្រោះបើគឺចាញ់បោកគេនិងគ្រោះបាត់បង់របស់របរដោយបើហេតុការណាមួយដែលកើតឡើងផងដែររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកើតមានតែការថ្នាំងថ្នាក់និងចាប់កំហុសគ្នាច្រើនដូចនេះត្រូវចេះបាទគឺបំបត្តិអារម្មណ៍ឆេវឆាវចេញពីខ្លួនខ្លះទៅជាការល្អប្រសើរបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមុំីរាសីប្រចាំថ្ងៃអង្គារបាទយើងខ្ញុំក៏សូមធ្វើការបន្តបង្ហាញនៅជើងលេខនៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំវកបាទជាស្រែងបើយើងក្រឡេកមកមើលរាសីរបស់លោកអ្នកតកឆ្នាំវកនាថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះឆ្នាំវកក៏មានធាតុដែរឆ្នាំវកក៏មានពងគឺយក្សប្រុសរាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមនោះទេនាពេលនេះផងដែរលោកអ្នកតកឆ្នាំបាគឺសត្វស្វានីគឺបាទក្នុងខែនេះដោយសារតែដួងចតារិស័យរបស់ពុកម៉ាងប្អូនគឺនៅកម្រិតមធ្យមប៉ុណ្ណោះបាទហើយសម្រាប់បាទគឺឈានជើងចូលដល់ខែក្រោយបាទគឺជាខែសីហាអញ្ចឹងដំណើរជីវិតរបស់ពុកម៉ាងប្អូនអាចនឹងកបប្រសើរជាងនេះវិញ
មានន័យថាគឺខែក្រោយរាសីរបស់លោកអ្នកនឹងខ្ពស់ល្អផូផង់ត្រដាត់ត្រដំតែម្ដងដូច្នេះហើយក្នុងថ្ងៃនេះយើងឃើញថាដំណើរជីវិតបាទដោយសារតែរាសីកម្រិតមធ្យមបើក៏ឃើញថាมันជួបជាផៅផ្លូវល្អល្អប៉ុន្មាននោះទេម្ល៉េះហើយបើទោះបីធ្វើអ្វីក៏ដោយក៏តាំងតែមានការប្រយ័ត្នប្រយែងព្រោះថាផលមិនល្អនោះក៏ងាយកើតជាងសពមួយដងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញពេលនេះជួបរឿងចំណាយធំឯផលកម្រៃនោះហូរចូលមានកម្រិតធ្វើឲ្យរែកពន្ធផលលំបាក់លំបិនមិនស្ទើរនោះទេរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានបាភៀបបាប្រទាំងប្រទើសព្រោះតែការមិនចេះអត់ឱននឹងគ្នាប៉ុន្មាននោះឡើយបាទអញ្ចឹងនេះឯងគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំវករាសីប្រចាំថ្ងៃអង្គារបាទយើងខ្ញុំក៏សូមធ្វើការបន្តបង្ហាញនៅជើងលេខនៅបាទឆ្នាំបាទកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនបាទដែលកើតឆ្នាំរកាបាទអស់លោកអ្នកដែលកើតឆ្នាំរកាបាទបើយើងនិយាយអំពីរាសីរបស់ពុកម៉ាងប្អូននោះក៏ឃើញថាគឺបាទខ្ពស់ត្រដែតត្រដំក្នុងថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024បាទរកាដោយសារតែមានធាតុដែកដោយសារតែមានពងគឺយក្សប្រុសរាសីរបស់ពុកម៉ាងប្អូនគឺល្អណាស់ដូច្នេះហើយការរស់នៅដោយសារតែដំណើរជីវិតល្អប្រសើរដូចនេះមិនត្រូវຕົកពេលវេលាល្អចោលដោយឥតបប្រយោជន៍នោះឡើយហើយត្រូវចងចាំថាគឺប្រកាសរកចូលក៏ទាល់តែយើងស្រវេស្រវ៉ាទៅរកវាផងដែរនៅក្នុងថ្ងៃបអង្គារទី23នេះក៏ផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកធ្វើកិច្ចការងារធំធំឬកិច្ចការងារសំខាន់សំខាន់ពីព្រោះថាអាចសម្រេចជោគជ័យត្រឡប់មកវិញអ្នកប្រកបរបររកស៊ីជួញដូរបើចង់បើករបរថ្មីថ្មីឬក៏ផ្លាស់ប្ដូរកន្លែងលក់ដូរក៏ល្អផងដែរហើយសម្រាប់ពពកសក្តិស្នេហាប្រុសស្រីវិញនោះពេលនេះបើលោកអ្នកចង់ទំនាក់ទំនងឬក៏ចូលចែចូវដល់ចាស់ទុំជាការប្រពៃបំផុតបាទនេះឯងគឺជាជើងលេខនេះឯងគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំបារូការាសីប្រចាំថ្ងៃអង្គារបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនបាទដែលកើតឆ្នាំចឆ្នាំចរាសីក្នុងថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះឆ្នាំចោមានធាតុដីឆ្នាំចោមានពងគឺយក្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺស្រុតចោបាទដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរប៉ុន្មាននោះទេពិសេសបើសម្រេចចិត្តអ្វីមួយនាំខាត់បងនឹងមានតែបញ្ហាតាមក្រោយការប្រកបការងារដោយសារតែដួងចិត្តរាសីឃើញថាមិនសូវជាល្អប្រសើរហេតុនេះធ្វើឲ្យលេចរឿងរ៉ាវបាទគឺបន្តិចបន្តួចចូលយាយីនាំកើតជាការតបប្រមល់ផ្លូវចិត្តផងដែរអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកមានបើករបររយៈពេលខ្លីៗតែងតែអាចរកផលកម្រៃក្រនបើហើយបើរកស៊ីធំដុំកុំសូវបើពុំសូវជាកាក់កបប៉ុន្មាននោះទេពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំមានការចាប់កំហុសនិងប្រឆាំងគ្នាច្រើនហើយបើលោកអ្នកមិនកាត់បន្ថយភាពចំនួនវាទេប្រយ័ត្នឈានដល់ការបែកបាក់ណាមួយកើតមានឡើងបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំចរ
បាទខ្ញុំបាទក៏សូមបាទធ្វើការបន្តបង្ហាញនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទសម្រាប់ឆ្នាំកុលយើងដឹងហើយថារាសីក្នុងថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នេះឆ្នាំកុលក៏មានធាតុទឹកឆ្នាំកុលក៏មានពងគឺបំរុងស្រីរាសីរបស់លោកអ្នកក៏ឃើញថាល្អជាមធ្យមនោះទេបាទនៅក្នុងថ្ងៃនេះលោកអ្នកដែលកើតឆ្នាំបស័តជ្រូកនេះអាចលេចនៅរឿងរ៉ាវបន្តិចបន្តួចចូលយាយីនាំឲ្យកើតការតបប្រមល់ផ្លូវចិត្តផងដែរការប្រកបការងារនៅក្នុងថ្ងៃនេះលោកអ្នកតោងតែងប្រយ័ត្នប្រយែងផងដែរពិសេសកិច្ចការងារសំខាន់សំខាន់គឺងាយប្រែប្រួលពីល្អមកអាក្រក់បានគ្រប់ពេលវេលាទាំងអស់បាទនៅក្នុងថ្ងៃនេះសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកចង់បោះបាទគឺចង់ជួញដូរផ្លូវឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីតែងតែអាចរកផលកម្រៃចូលផ្ទះវិញគ្រាន់បើតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេផងដែរព្រោះបាទឃើញថាភាពស៊ួយនៅអុកឡុកយាយីនៅឡើយដោយឡែកចំពោះសម្ព័ន្ធវាសនាប្រុសស្រីកំឡោះក្រមុំបាទស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយជាការល្អក្នុងការរៀបចំសំគមគ្រួសារបាទផងដែរបាទអញ្ចឹងនេះឯងគឺជារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលរាសីប្រចាំថ្ងៃអង្គារទី23នេះបាទបាទសម្រាប់ការជ្រាបជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទូទាយនៅជោគជតារិស័យរបស់លោកអ្នកទាំង12ឆ្នាំបាទក្នុងថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024ពេលនេះក៏ត្រូវបានបញ្ចប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បាទ EP សួយនោះក៏សូមជួយចុចប៊ូតុងគឺ Subscribe បាទក៏ដូចជាជួយចុចប៊ូតុង Like និង Share បាទដើម្បីទទួលបាននៃបាទអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ដូចជាក្បួនគុនគូទូទាយផងដែរបាទពីខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាវិលមកជួបគ្នានៅអត្ថបទល្អៗក្រោយៗទៀតបាទសូមអរគុណ